ជំរាបសួរបងប្អូនអ៊ំពូមីងទាំងអស់គ្នាចាថ្ងៃនេះមកបេះតបែកឲ្យមួយហើយផ្លែច្រើនណាស់បងប្អូនគឺសស្ព្រុសតែម្ដងណាដូចបងប្អូនឃើញហើយក៏ច្រកបដាដែរបងប្អូនគឺល្មមច្រកក៏ល្មមច្រកល្មមបេះក៏ល្មមបេះគឺផ្លែច្រើន ជាពយជានេះវឌ្ឍនា ចានេះអ្នកច្រកចាហើយនេះអ្នកបេះ ចូលតាមឡានជា ចាគឺផ្លែច្រើនបងប្អូនផ្លែច្រើនដូចជាបងប្អូនបានឃើញស្នោនៅដើមអញ្ចឹងណាបងប្អូនហើយផ្លែនេះគឺចាល្មមបេះចាគឺបេះឥឡូវហើយបងប្អូនអត់មានមេឃណាទំនេរទេបងប្អូនមិនថាមេឃទូចមិនថាមេឃធំគឺផ្លែទាំងអស់តែម្ដង ចាមានតែផ្លែច្រើនពេកទៀតណាបងប្អូនហើយផ្លែនាងខ្ញុំធ្លាប់បានជម្រាបជូនបងប្អូនពីមុន ចាគឺបេះចោលក្នុងមួយតងបើមានផ្លែ3គឺបេះចោលគឺទុកតែមួយទេបងប្អូន ហើយបើសិនជាចាចំពេលដែលផ្លែច្រើនដូចនេះណានៅពេលដែលចុងមេឃនេះឧទាហរណ៍ថានេះផ្លែ2អាចទុកទាំងពីរបាន តែបើសិនជាផ្លែឡើង4ឬក៏5ចាគឺក៏នាងខ្ញុំបេះចោលដូចគ្នាដែរ ចាហើយនៅផ្លែច្រើនអញ្ចឹងទៀតណាបងប្អូនគឺផ្លែច្រើនមែនតែនមិនថាគីមជូមិនថាម៉ាន់ជូគឺផ្លែច្រើនដូចគ្នាចាហើយដូចជានាងខ្ញុំធ្លាប់បង្ហាញជូនបងប្អូនពីមុនមកអញ្ចឹងគឺនាងខ្ញុំដាំចម្រោះចាគីមជូហើយនិងម៉ាន់ជូចានៅលោកគ្នាពេញតានឹងប៉ុន្តែអត់ច្រឡំទេបងប្អូនគឺខុសគ្នាដាច់តែម្ដង បងប្អូនអត់ធ្លាប់ចាអត់ធ្លាប់សម្គាល់ឃើញថាតបាយតបាយដូចគ្នាតែសម្គាល់កន្លែងណាបើឃើញទៅដូចតែគ្នា ចាគឺខុសគ្នាដាច់ណាគឺអត់ច្រឡំគ្នាទេហើយឥឡូវហ្នឹងកំពុងតែចាប់ផ្ដើមដើរទល់មួយមួយហើយបងប្អូនចាដូចមេឃនេះចាគឺត្រៀមខ្លួនទល់បើមិនទល់គឺអាចបាក់បងប្អូន ចានេះសតែចតុលហើយបើមិនទល់គឺបាក់ចាគឺសសព្រុសតែម្ដងបងប្អូនចាដើមណាក៏ដូចដើមណាដែរគឺផ្លែច្រើនដូចគ្នាអញ្ចឹងហើយបើសិនជា ចាបងប្អូនត្រូវការផ្លែចាកាលពីមុននោះដោយសារផ្លែមិនទាន់មានច្រើនអញ្ចឹងនាងខ្ញុំមិនដែលលក់ផ្លែតាមអនឡាញទេ ចាគឺខ្ញុំមានតែមួយគឺខ្ញុំដាក់ផ្ញើទៅតែមួយទេតែឥឡូវនេះគឺនាងខ្ញុំចាលក់ជូនបងប្អូន ទាំងផ្លែចាហើយពូជគឺនៅតែលក់ដដែលចាស្នោច្រកក៏ដូចគ្នាដែរបងប្អូន បើសិនជាបងប្អូនត្រូវការបងប្អូនអាចខលតំណងមកនាងខ្ញុំឬក៏ចាតំណងតាម Telegram ក៏បានដូចគ្នាដែរណាបងប្អូនហើយបើសិនជាបងប្អូនមានសំណួរចាចង់សួរមកខាងនាងខ្ញុំ បងប្អូនអាចសួរតាមលេខទូរស័ព្ទចាតាមការខលក៏បាន តាម Telegram ក៏បាន ចាបងប្អូនកុំសួរចូលទៅក្នុង YouTube ណាបងប្អូនព្រោះសំណួរខ្លះត្រូវការបកស្រាយវែងគឺយូរក្នុងការសរសេរជូនចាអញ្ចឹងមានតែតំណងតាមចា Telegram ទេឬក៏ call តាមលេខផ្ទាល់ទេ ចាទៅអាចងាយស្រួលក្នុងការឆ្លើយឆ្លងគ្នាណាហើយបងប្អូនខ្លះគាត់សួរថាចុះមានគេសួរហេតុអ្វីក៏នាងខ្ញុំមិនឆ្លើយ ចាមូលហេតុទី1គឺអញ្ចឹងឯងគឺត្រូវការរៀបរាប់វែងហើយយូរក្នុងការសរសេរចានាងខ្ញុំអត់មានពេលក្នុងការសរសេរទេគឺរវល់ណាស់បងប្អូនដោយតែបងប្អូនធ្លាប់ឃើញស្រាប់ចានាងខ្ញុំតបាយរបស់នាងខ្ញុំ ទាំងដាំថ្មីនេះទៀតបងប្អូនចូល4000ដើមជាងហើយទាំងដាំថ្មីដែលនៅដីកោះណាចាអញ្ចឹងគឺកាន់តែរវល់ខ្លាំងអញ្ចឹងនាងខ្ញុំអត់មានពេលក្នុងការសរសេរឆ្លើយឆ្លងជាមួយបងប្អូននៅក្នុងចានៅក្នុង YouTube ទេអញ្ចឹងសូមឲ្យបងប្អូន call ជាចា call តាមលេខមកឬក៏chat តាម Telegram មកចាងាយស្រួលក្នុងការសន្ទនាគ្នា ចាហើយបងប្អូនខ្លះគាត់អាចយល់ច្រឡំថានាងខ្ញុំឆ្មើងមិនឆ្លើយសំណួរមិនឆ្លើយជូនពួកគាត់ចាតាមពិតមិនមែនទេនេះគឺជាចាគឺជាមូលហេតុដែលនាងខ្ញុំមិនបានឆ្លើយចាអញ្ចឹងនាងខ្ញុំតែងជម្រាបជូនបងប្អូនពីដំបូងមកចា call តំណងបានចា chat តាម Telegram បាននឹងងាយស្រួលក្នុងការឆ្លើយឆ្លងគ្នា តែបើឆ្លើយនៅក្នុង YouTube គឺមិនងាយឆ្លើយទេបងប្អូន គឺបានតែសរសេរណាមិនអាច voice ជាសំឡេងបានអញ្ចឹងមិនមានពេលក្នុងការសរសេរទេចាអញ្ចឹងនាងខ្ញុំចាបង្ហាញជូនបងប្អូនត្រឹមប៉ុណ្ណឹងទេ ហើយបើសិនជា ការនិយាយស្ដីរបស់នាងខ្ញុំមានការចាលើសលួសឬក៏ប៉ះពាល់យ៉ាងណា សូមបងប្អូនខន្តីអធ្យាស្រ័យឲ្យនាងខ្ញុំផង ហើយជាចុងក្រោយ សូមឲ្យបងប្អូនជួយចុច like ជួយ Subscribe Channel របស់នាងខ្ញុំម្នាក់មួយផង ហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងផងណាបងប្អូន ចាដើម្បីទទួលបាននៅវីដេអូថ្មីៗដែលនាងខ្ញុំចា post ក្រោយៗចាអញ្ចឹងអរគុណជម្រាបលា bye bye.